សួស្តីប្រិយមិត្តស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី18ខែមីនាឆ្នាំ2017នេះខ្ញុំទិនសុកស្រីនិតនិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រដំលោកជឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងលោកស្រីអធិការបតីមេកែលនៃប្រទេសអាល្លឺម៉ង់ជួបគ្នានៅសេតាវីមានក្រុមឃ្លាំមើលហៅការវាយប្រហារតាមអាកាសរបស់សហរដ្ឋអាមេរិកជាការសម្លាប់រង្គាលនៅក្នុងតំបន់ភាគខាងជើងប្រទេសសេរីសម្ដេចដាឡៃឡាម៉ាមេដឹកនាំសាសនាដែនដីទីបេបានបើកសន្និសីទព្រះពុទ្ធសាសនាអន្តរជាតិក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ទៅនេះប្រិមិត្តនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីមេធាវីរបស់លោកសំរងស៊ីថាសវនាការក្នុងសំណុំរឿងចោទរដ្ឋាភិបាលថានៅពីក្រោយឃាតកម្មលោកកែមលីជាសវនាការខុសច្បាប់សេចក្តីរាយការណ៍អំពីក្រុមអង្គការសង្គមស៊ីវិលបារម្ភពីសេរីភាពរបស់ខ្លួនកាន់តែរួមតូចនិងសេចក្តីរាយការណ៍អំពីកិច្ចព្រមព្រៀងជនចំណាក់ស្រុកទូគីអឺរ៉ុបត្រូវបានអនុវត្តរយៈពេល1ឆ្នាំហើយតែជនចំណាក់ស្រុកច្រើននៅតែជួបបញ្ហាសូមអរលោកអ្នកនាងរងចាំស្ដាប់សេចក្តីលម្អិតនៃសេចក្តីរាយការណ៍ទាំងនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនអរគុណបន្ទាប់ពីជំនួបនៅសេតាវីមានជាមួយលោកស្រីអធិការបតីអង់ហ្គេឡាម៉ាកែលនៃប្រទេសអាល្លឺម៉ង់មកលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានមានប្រសាសន៍ថាលោកគាំទ្រអង្គការអូតង់ក៏ប៉ុន្តែបានអំពាវនាវឲ្យសមាជិកទាំងអស់បង្កើនការរួមវិភាគទានខាងហិរញ្ញវត្ថុរបស់ខ្លួនដើម្បីគាំទ្រសម្ព័ន្ធមិត្តយោធានេះលោកប្រធានាធិបតីអាមេរិកបានសម្ដែងការគាំទ្រយ៉ាងខ្លាំងដល់អង្គការអូតង់ក៏ប៉ុន្តែបានអំពាវនាវដល់ប្រទេសជាសមាជិកដែលជំពាក់ប្រាក់យ៉ាងច្រើននោះឲ្យបង់ប្រាក់ចំណាយរបស់ខ្លួនឲ្យបានត្រឹមត្រូវកំណត់សង្កត់របស់លោកប្រធានាធិបតីត្រាំបានកើតមានឡើងនៅឯសន្និសីទកាសែតមួយបន្ទាប់ពីជំនួបនៅការិយាល័យរៀងពងកពើជាមួយលោកស្រីអធិការបតីមឺកលដែលជាសម្ព័ន្ធមិត្តដ៏សំខាន់មួយដែលលោកប្រធានាធិបតីបានចាប់ប្រកាន់ពីការបំផ្លាញប្រទេសអាល្លឺម៉ង់ដោយការអនុញ្ញាតឲ្យជនភៀសខ្លួនរាប់ពាន់នាក់ចូលទៅក្នុងប្រទេសនោះវាជាជំនួបលើកទី1រវាងមេដឹកនាំទាំងពីរនៃប្រទេសលោកខាងលិចដែលមានឥទ្ធិពលខ្លាំងបំផុតរបស់ពិភពលោកចាប់តាំងពីលោកដូណាល់ត្រាំជាប់ឆ្នោតជាប្រធានាធិបតីសហរដ្ឋអាមេរិកហើយជំនួបនេះអាចជួយរៀបចំអនាគតនៃសម្ព័ន្ធមិត្តឆ្លងកាត់មហាសមុទ្រអាត្លង់ទិកនេះពួកអស់លោកហាក់ដូចជាមិនមានការចោះសម្រងគ្នាចាប់តាំងពីបេក្ខជនប្រធានាធិបតីដូណាល់ត្រាំបានចោទប្រកាន់លោកស្រីមឺកែលពីការបំផ្លាញប្រទេសអាល្លឺម៉ង់ហើយនិងប្រទេសផ្សេងផ្សេងទៀតនៅអឺរ៉ុបដោយគោលនយោបាយជនអន្តោប្រវេសន៍សេរីនិយាយអាក្រក់ពីអង្គការអូតង់និងនិយាយបង្ហើបពីសង្គ្រាមពាណិជ្ជកម្មនៅសប្តាហ៍នេះបានកត់សម្គាល់ខួបលើកទី6នៃសង្គ្រាមសេរីហើយវាមានភាពខូចខើក្នុងរយៈពេល7ថ្ងៃដោយមានវិហារអ៊ីស្លាមបានទទួលរងការខូចខាតដោយការវាយប្រហារតាមអាកាសរបស់សហរដ្ឋអាមេរិកការបំផ្ទុះគ្រាប់បែកអតិឃាត2នៅរដ្ឋធានីដាម៉ាស់ហើយនឹងការអះអាងពីការវាយប្រហារគ្រាប់បែកធ្វើពីសារធាតុផូស្វ័រដោយយន្តហោះរុស្ស៊ីនិងសេរីចំនួនមនុស្សស្លាប់នៅក្នុងការវាយប្រហារតាមអាកាសរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃពុធទៅលើភូមិអាល់ជីណានៅតាមបណ្ដោយព្រំដែនខេត្តអាលីប៉ូនិងអ៊ីតលីបានកើនឡើងក្នុងរយៈពេលមួយយប់ដល់ចំនួន46នេះយោងតាមអង្គការសិទ្ធិមនុស្ស Syria Observatory for Human Rights ដែលជាក្រុមឃ្លាំមើលមានទីតាំងនៅក្នុងទីក្រុងឡុងនៃប្រទេសអង់គ្លេសអង្គការសិទ្ធិមនុស្ស Observatory ដែលប្រើប្រាស់បណ្ដាញប្រភពនានានៅក្នុងប្រទេសសេរីសម្រាប់សេចក្តីរាយការណ៍របស់ខ្លួនបានអះអាងថាមនុស្សដែលស្លាប់ភាគច្រើនជាជនស៊ីវិលពួកមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកនិយាយថាវិហារអ៊ីស្លាមមិនមែនជាទិសដៅនៃការវាយប្រហារតាមអាកាសនោះទេក៏ប៉ុន្តែគឺថាមានជំនួបរបស់ពួកជនសកម្មប្រយុទ្ធអាល់កេដានៅក្បែរនោះពួកជ្រុលនិយមមួយចំនួនបានត្រូវសម្លាប់នៅក្នុងការវាយឆ្មក់នោះនៅក្នុងសេចក្តីថ្លែងការណ៍មួយអ្នកនាំពាក្យទីបញ្ជាការកណ្ដាលសហរដ្ឋអាមេរិកបាននិយាយថាយន្តហោះចម្បាំងបានទម្លាក់គ្រាប់បែកទៅលើអាគារនៅក្បែរនោះក៏ប៉ុន្តែបានវាយប្រហារខុសវិហារអ៊ីស្លាមដែលពោពេញទៅដោយមនុស្សធ្វើការសូត្រធម៌ពេលល្ងាច
លោកវរៈសនីអាចជន់ថូម៉ាស់បាននិយាយថាកងកម្លាំងសហរដ្ឋអាមេរិកបានធ្វើការវាយប្រហារទៅលើពួកអាល់កេដានៅកន្លែងចំនួនមួយកាលពីថ្ងៃទី 6 ខែមីនានៅខេត្តអ៊ីតលីបនៃប្រទេសស៊ីរីយើងមិនបានដៅការវាយប្រហារទៅលើព្រះវិហារអ៊ីស្លាមទេឡៃឡាម៉ាមេដឹកនាំសាសនាដែនដីទី 3បានចាប់ផ្ដើមបើកសន្និសីទព្រះពុទ្ធសាសនាអន្តរជាតិដែលមានរយៈពេល 3 ថ្ងៃនៅក្នុងស្រុកណាឡេនដារដ្ឋបីហានៃប្រទេសឥណ្ឌាកាលពីថ្ងៃស
ប់តាក់ទងនៃព្រះពុទ្ធសាសនានៅសតវត្សទី21នៅក្នុងសន្ទរកថាបើកសន្និសិទ្ធនោះសម្ដេចដាឡៃឡាម៉ាបានប្រាប់គណៈប្រតិភូនិងអ្នកជំនាញខាងព្រះពុទ្ធសាសនាមកពីប្រទេសចំនួន35ថាសាសនាទាំងអស់មានគោលការណ៍ដូចគ្នាគឺការស្រឡាញ់ហើយនិងមេត្តាករុណាហើយចំណុចទាំងអស់នេះត្រូវធ្វើឲ្យប្រសើរឡើងក្នុងការសម្របសម្រួលខាងសាសនាដើម្បីជំនះបញ្ហាប្រវត្តិសាស្ត្រនិងបញ្ហានានានៅពេលបច្ចុប្បន្ននេះដែលត្រូវបានបង្កើតឡើងក្នុងនាមសាសនាសម្ដេចដាឡៃឡាម៉ាដែលបានរស់នៅនិរទេសខ្លួនក្នុងប្រទេសឥណ្ឌាចាប់តាំងពីឆ្នាំ1959មកបានមានប្រសាសន៍ថានៅពេលនេះខណៈដែលយើងកំពុងរីករាយនឹងភាពសប្បាយរីករាយនិងសន្តិភាពនៅលើផែនដីតែមួយមនុស្សជាតិដូចគ្នាបានត្រូវគេសម្លាប់ក្នុងនាមសាសនាវាជាការមិនគិតដល់ប្រភពនៃមេត្តាករុណានិងភាពអត់ឱនបានក្លាយទៅជាប្រភពនៃហិង្សាការនេះដូចជាប្រែក្លាយអសត់ទៅជាថ្នាំពុលអញ្ចឹងទីប្រឹក្សាសន្តិសុខជាតិរបស់ប្រទេសអាហ្គានីស្ថានបានជួបកាលពីថ្ងៃសុក្រជាមួយពួកមន្ត្រីជាន់ខ្ពស់នៅក្នុងប្រទេសសេរីដើម្បីពិភាក្សាកិច្ចប្រតិបត្តិការប្រឆាំងភេរវកម្មហើយនឹងការខំប្រឹងប្រែងធ្វើឲ្យប្រសើរឡើងនូវសន្តិភាពនៅពេលដែលពួកបះបោតាលីបានបានរៀបចំការវាយប្រហារកាលពីពេលថ្មីៗនេះនៅក្នុងប្រទេសអាហ្គានីស្ថានការចរចាកម្រិតខ្ពស់បានកើតមានឡើងនៅពេលដែលមានការព្រួយកង្វល់កាន់តែខ្លាំងឡើងពីការតាក់ទងរបស់រុស្ស៊ីហើយនឹងការចាប់ប្រកាន់ពីការផ្ដល់ជំនួយខាងយោធាដល់ពួកតាលីបានដែលអាចឲ្យក្រុមនេះធ្វើការប្រយុទ្ធហើយនឹងរារាំងខ្ទប់ឥទ្ធិពលរបស់ក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអាហ្គានីស្ថានក្រុមជនសកម្មប្រយុទ្ធទាំងពីរបានប៉ះទង្គិចគ្នាជាប្រចាំនៅក្នុងតំបន់នានាដែលកងទ័ពអាហ្គានីស្ថានបានត្រួតត្រាទូជាយ៉ាងណាក៏ដោយលោកនីកូឡៃប៉ាទ្រូសេវទីប្រឹក្សាសន្តិសុខជាតិរុស្ស៊ីនៅក្នុងការចរចាជាមួយទីប្រឹក្សាសន្តិសុខជាតិរបស់អាហ្គានីស្ថានបានបញ្ជាក់ប្រាប់លោកថារដ្ឋាភិបាលក្រុងមូស្គូកំពុងធ្វើការដើម្បីឲ្យមានស្ថិរភាពក្នុងប្រទេសរបស់អាហ្គានីស្ថានហើយបញ្ចប់សវនកម្មនៃសំណុំរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងលោកសំរងស៊ីពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់បង្កឲ្យមានចលាចលក្នុងសង្គមនោះលោកសំសុគង្គមេធាវីការពារក្តីឲ្យលោកសំរងស៊ីដែលជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិបាននិយាយថាសវនកម្មនេះធ្វើឡើងដោយខុសច្បាប់កញ្ញាកាន់វិជ្ជការនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅមេធាវីការពារក្តីឲ្យលោកសំរងស៊ីលើកឡើងថាការដាល់តុលាការមិនអនុញ្ញាតពន្យារពេលសវនាការក្នុងសំណុំរឿងដែលលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិចោទរដ្ឋាភិបាលថាជាអ្នកនៅពីក្រោយឃាតកម្មលោកកែមលីទៅតាមការស្នើសុំរបស់មេធាវីគឺជាការរំលោភសិទ្ធិជនជាប់ចោទនិងមិនអាចផ្តល់យុត្តិធម៌ដល់កូនក្តីរបស់លោកនៅព្រឹកថ្ងៃសុក្រសាលាដំបងរាជធានីភ្នំពេញបានបើកសវនាការជំនុំជម្រះលើបណ្ដឹងដែលប្តឹងដោយមេធាវីតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្តឹងលោកសំរងស៊ីពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់បង្កឲ្យមានចលាចលក្នុងសង្គមក្រោយបញ្ចប់សវនាការដែលមានរយៈពេល2ម៉ោងកន្លះចៅក្រមជំនុំជម្រះគឺលោកអ៊ីថាវរៈបានលើកពេលប្រកាសសាលក្រមតែថ្ងៃទី30ខែមីនាខាងមុខកាលពីដើមខែសីហាឆ្នាំ2016មេធាវីតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកគីតិចបានដាក់ពាក្យប្តឹងលោកសំរងស៊ីបណ្ដឹងនេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីដែលពេលនោះជាប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងជាសាធារណៈតាមបណ្ដាញសង្គមនិងសារព័ត៌មានក្រោយពេលលោកកែមលីត្រូវបានបាញ់សម្លាប់តែប៉ុន្មានថ្ងៃថារដ្ឋាភិបាលរបស់លោកហ៊ុនសែនជាអ្នកនៅពីក្រោយឃាតកម្មលើលោកកែមលីនិងឃាតកម្មលើបុគ្គលល្បីៗមួយចំនួនទៀតនៅកម្ពុជាថ្លែងក្នុងសាលសវនាការលោកសំសុគង្គមេធាវីការពារក្តីឲ្យលោកសំរងស៊ីបានស្នើឲ្យតុលាការពន្យារពេលសវនាការដោយអះអាងថាកូនក្តីរបស់លោកទទួលបានដីកាកក្នុងរយៈពេលខ្លីពេកហើយថាលោកមិនមានពេលគ្រប់គ្រាន់ដើម្បីស្វែងរកភស្តុតាងមកការពារកូនក្តីទោះជាយ៉ាងណាសំណើរបស់លោកសំសុគង្គត្រូវបានតុលាការច្រានចោល
លោកសំសុគងប្រាប់ VOA ក្រោយបញ្ចប់សាវនាការថាតុលាការគួរតែទុកពេលវេលាសមស្របសម្រាប់មេធាវីការពារជនជាប់ចោតដើម្បីស្វែងរកភស្តុតាងឲ្យបានគ្រប់គ្រាន់និងរងចាំឲ្យសំណុំរឿងឃាតកម្មលើលោកកែមលីបានបញ្ចប់ឲ្យបានពេញលេញជាមុនសិន មេធាវីយល់ឃើញថាលោកកាលណាយើងកាត់ក្តីតើមិនស្ដាប់ពេលវេលាគ្រប់គ្រាន់ចំពោះជនចោតឬជនតសៃនឹងគឺជាការរំលោភសិទ្ធិមួយដល់ជនចោតជាពិសេសគឺសិទ្ធិត្រូវបានលើអន្តរការណ៍មួយល្អត្រឹមត្រូវនឹងសាវនាការមួយដែលអាចទទួលបានតាមគោលការណ៍ច្បាប់អន្តរជាតិនឹងក្នុងសាវនាការសាលាដំបូងនៅប្រទេសថៃសុកនេះ លោកលីសុផាន់ណាជាតំណាងអយ្យការក្នុងសាវនាការនោះនិងលោកគីតិចមេធាវីតំណាងរបស់លោកហ៊ុនសែនបានលើកឡើងពីផលប៉ះពាល់ដល់សន្តិសុខក្នុងសង្គមដោយសារការនិយាយជាសាធារណៈរបស់លោកសំរងស៊ីលោកលីសុផាន់ណាលើកឡើងក្នុងសាវនាការថាតុលាការធ្វើតាមនីតិវិធីច្បាប់ដូច្នេះគ្មានហេតុផលណាដែលត្រូវពន្យាពេលសាវនាការនោះទេ លោកមេធាវីគីតិចបានការពារមិនដឹងរបស់លោកហ៊ុនសែនដោយលើកឡើងក្នុងសាវនាការនោះថា លោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook ផ្លូវការរបស់លោកសំរងស៊ីនិងផ្ដល់សម្ភាសទៅសារព័ត៌មានមួយចំនួនថាការបាញ់សម្លាប់លោកកែមលីជាអំពើភេរវកម្មមួយទៀតរៀបចំឡើងដោយរដ្ឋអំណាចលោកគីតិចបន្ថែមថាការលើកឡើងរបស់លោកសំរងស៊ីដោយចោទប្រកាន់ដដាលលើរដ្ឋាភិបាលបានធ្វើឲ្យប្រជាពលរដ្ឋជាច្រើនចងកំហឹងនិងថ្កោលទោសមកលើរាជរដ្ឋាភិបាលកម្ពុជាហើយលោកក៏បានសំណូមពរតុលាការឲ្យដាក់ទោសលោកសំរងស៊ីតាមផ្លូវច្បាប់ និងបង់សំណងជំងឺចិត្តទៅលោកហ៊ុនសែនចំនួន100រៀលក្រោយបញ្ចប់សាវនាការលោកគីតិចប្រាប់អ្នកសារព័ត៌មានថាលោកចង់ឲ្យតុលាការដាក់ទោសលោកសំរងស៊ីឲ្យដូចទៅនឹងសមាជិកប្រសិទ្ធិគណៈបកប្រឆាំងម្នាក់ដែលបានចោទលោកហ៊ុនសែនថាជាអ្នកសម្លាប់លោកកែមលីកាលពីប៉ុន្មានខែមុន តាមការតាមដាននៅក្នុងសាវនាការនេះខ្ញុំគិតថារឿងនេះប្រហែលជាអាចនឹងមានការផ្ដន់ទោសដូចជំទាវថាឡានីដែរ ជាដើមបណ្ដឹងគឺសូមឲ្យមានការផ្ដន់ទោសដោយសារការនិយាយនេះគឺជាការបំផ្លើសបំភ្លៃការពិតទម្លាក់កំហុសទៅលើរាជរដ្ឋាភិបាលដូចគ្នាពាក់ព័ន្ធនឹងសំណុំរឿងឃាតកម្មលើលោកកែមលីនេះលោកហ៊ុនសែនក៏បានប្តឹងលោកស្រីថាឡានីសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីពីបទបរិហាកេជាសាធារណៈនិងញុះញង់បង្កឲ្យមានចលាចលក្នុងសង្គមបន្ទាប់ពីលោកស្រីថ្លែងថាលោកហ៊ុនសែនជាអ្នកសម្លាប់លោកកែមលី តុលាការបានកាត់ទោសលោកស្រីឲ្យជាប់ពន្ធនាគារមួយឆ្នាំ6ខែនិងពិន័យជាប្រាក់8លានរៀលនិងបានបង្កប់ឲ្យចាប់ខ្លួនលោកស្រីថាឡានីដែលកំពុងរិទ្ធិទេខ្លួននៅក្រៅប្រទេសយកមកប្រន់ទារទោសផងដែរលោកកែមលីគឺជាអ្នកវិភាគនយោបាយដ៏សំខាន់មួយរូបរបស់ប្រទេសកម្ពុជាលោកត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់តែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកបានផ្ដល់ការអត្ថាធិប្បាយលើរបាយការណ៍របស់អង្គការ Global Witness ដែលបានទម្លាយឲ្យដឹងពីទ្រព្យសម្បត្តិដ៏ច្រើនសន្ធឹកសន្ធាប់របស់ក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែន របាយការណ៍ អង្គការ Global Witness មានចំណងជើងថាការគ្រប់គ្រងដល់ប្រទូសារាយអាណាចក្រសាជីវកម្មរបស់គ្រួសារអ្នកដឹកនាំកម្ពុជាដែលបានចេញផ្សាយជាសាធារណៈកាលពីដើមខែកក្កដាឆ្នាំ 2016បានបង្ហាញថាគ្រួសាររបស់លោកហ៊ុនសែនមានភាគហ៊ុនចុះបញ្ជីនៅក្នុងក្រុមហ៊ុនឯកជនក្នុងស្រុកចំនួន 114 ដែលមានដើមទុនចុះបញ្ជីសរុបចំនួនជាង$2 លានអាមេរិករីកាពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA ក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាបញ្ហាមួយចំនួនដូចជាច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលការចាប់ឃុំខ្លួនមន្ត្រីសង្គមស៊ីវិលនិងការគំរាមកំហែងជាបន្តបន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនបានធ្វើឲ្យសកម្មភាពរបស់អង្គការសង្គមស៊ីវិលមានការថយចុះលោកអិតសុធឿតនៃ VOA ជួនសេក្រារីការនេះពីរាជធានីភ្នំពេញដូចតទៅក្រុមអង្គការសង្គមស៊ីវិលនិងអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលើកឡើងថា ច្បាប់មួយចំនួនដែលត្រូវបានអនុម័តថ្មីនៃមួយរយៈចុងក្រោយនេះពិសេសច្បាប់ស្ដីពីអង្គការនិងសង្គមស៊ីវិលបានធ្វើឲ្យសកម្មភាពរបស់អង្គការក្នុងស្រុកមានការថយចុះលើពីនេះការចាប់ខ្លួនមន្ត្រីសង្គមស៊ីវិលនិងការគំរាមកំហែងជាបន្តបន្ទាប់ពីរដ្ឋាភិបាលបានធ្វើឲ្យអង្គការនៅក្នុងស្រុកមួយចំនួនកាន់តែអសកម្មថែមទៀតការលើកឡើងនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុ
ពីថ្ងៃប្រហោះនៅក្នុងរាជធានីភ្នំពេញនៅក្នុងកិច្ចពិភាក្សាជាក្រុមដែលជាផ្នែកមួយនៃកិច្ចប្រជុំនេះដែលផ្តោតលើប្រធានបទលំហសង្គមលោកប៉ាងុនទៀងនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមានប្រសាសន៍ថាសេរីភាពរបស់ប្រជាពលរដ្ឋនិងសង្គមស៊ីវិលកាន់តែរួមតូចទៅដោយសារតែការគំរាមកំហែងពីរដ្ឋាភិបាលលើសពីនេះលោកថាច្បាប់មួយចំនួនដែលទើបត្រូវបានអនុម័តនៅប្រមាណឆ្នាំចុងក្រោយនេះក៏បានក្លាយទៅជាគំនាបដ៏ធំរបស់អង្គការសង្គមស៊ីវិលក្នុងការបំពេញតួនាទីរបស់ខ្លួនក្នុងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យផងដែរដោយច្បាប់ NGO ច្បាប់សហជីពហើយ
ហើយបើយើងមើលអំពីស្រីភាពនៃការជួបប្រជុំសប្តាហ៍នេះគឺរដ្ឋាភិបាលបង្ក្រាបដោយគ្មានខ្វល់នឹងច្បាប់ដោយអត់មានខ្វល់នឹងកាតព្វកិច្ចខ្លួនឯងហើយយើងមើលអំពីស្រីភាពនៃការបញ្ចេញមតិថ្ងៃនេះតាំងថ្នាក់ដឹកនាំរដ្ឋាភិបាលជាពិសេសនាយករដ្ឋមន្ត្រីផ្ទាល់គម្រាមស្ទើររដ្ឋថ្ងៃលោកប៉ាងួនទៀនបន្ថែមទៀតថា ការជួបជុំរបស់ប្រជាពលរដ្ឋក្នុងការសម្ដែងមតិឬតវ៉ាលើបញ្ហាអ្វីមួយជាញឹកញយក៏ត្រូវរងការបង្ក្រាបផងដែរស្រដៀងគ្នានេះលោកសោមសេរីវឌ្ឍនាមកពីអង្គការអភិវឌ្ឍសហគមន៍ជនបទនិងបរិស្ថានក្នុងខេត្តបន្ទាយមានជ័យបានលើកឡើងថាច្បាប់ស្ដីពីអង្គការសមាគមនិងសម្ពាធនយោបាយបានធ្វើឲ្យអង្គការនៅក្នុងស្រុកមួយចំនួនមានការបាក់ទឹកចិត្តនិងបាត់បង់ភាពក្លាហានក្នុងការបំពេញសកម្មភាពរបស់ខ្លួនដើម្បីអប់រំប្រជាពលរដ្ឋ
៏ធំមួយក៏ជាការគំរាមកំហែងខ្លាំងក្លាមួយផងដែរចុះតម្រងពួកយើងដែលជា NGO នៅតាមខេត្តបណ្ដាញតាមដែនទូចតានេះសប្ដាហ៍ធ្វើការនេះគេរួមរស់គេតាមមើលទៀតតែយើងរៀងជួបជុំញញាប់តិចគេហៅមកសួរទីរបាយការណ៍ឡើយបាទតាមអាច្បាប់ថ្មីហ្នឹងឲ្យយើងផ្ដល់របាយការណ៍ផ្ដល់ស្អីស្អីឲ្យគេលោកមេះនេះអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមមានប្រសាសន៍នៅក្នុងកិច្ចពិភាក្សាដដែលនេះថាតាមការសង្កេតរបស់លោកអង្គការសមាគមភាគច្រើនពុំសូវហ៊ានធ្វើសកម្មភាពច្រើនដូចមុននោះទេក្រោយពេលច្បាប់ស្ដីពីអង្គការសមាគមចូលជាធរមានលើពីនេះលោកថាក្រុមអង្គការសង្គមស៊ីវិលខ្លួនឯងខ្វះការចងក្រងនិងសហការគ្នាដើម្បីជួយគ្នាទៅវិញទៅមកពេលមានបញ្ហាណាមួយកើតឡើងគឺការជួបជុំគ្នាអីពីពេលមុនមកធ្លាប់គឺលែងមានគឺត្រៀមទៅធ្វើម៉េចទៅស្ងៀមស្ងាត់រៀងខ្លួនហើយអង្គុយចាំមើលហើយគ្មានការពារខ្លួនឯងហ្នឹងកុំឲ្យទទួលរងនៅផលប៉ះពាល់ពីគេពិសេសដូចជាការងារការធ្វើការនៅតាមមូលដ្ឋានអីក៏អត់ហ៊ានក្តុំក្តាំងទេយើងខ្លាច NGO ឡော့លោកស្រីវ៉ាន់ហេលីតំណាងប្រចាំប្រទេសនៃការិយាល័យឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាមានប្រសាសន៍ថាបញ្ហាលំហសិទ្ធិសេរីភាពសង្គមគឺជាកង្វល់របស់ពិភពលោកទាំងមូលលោកស្រីបន្តថារឿងរ៉ាវដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាកាន់តែបង្ហាញសារៈសំខាន់នៃលំហសិទ្ធិសេរីភាពក្នុងសង្គមនេះដែលគ្រប់គ្នាត្រូវរួមចំណែកទប់ស្កាត់កុំឲ្យកាន់តែរួមតូចលោកស្រីវ៉ាន់ហេលីបន្តថាកន្លងមកអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាបានបំពេញតួនាទីរបស់ខ្លួនបានយ៉ាងល្អដែលនាំឲ្យមានលទ្ធផលវិជ្ជមានជាច្រើនទោះបីជាយ៉ាងណាក៏ដោយលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃច្រានចោលការលើកឡើងរបស់ក្រុមអង្គការសង្គមស៊ីវិលលោកថាច្បាប់ស្ដីពីអង្គការសង្គមស៊ីវិលពុំបានរឹតបន្តឹងសេរីភាពរបស់អង្គការនោះទេលោកខៀវសុភ័ក្រអះអាងថាចំនួនអង្គការសមាគមដែលចុះឈ្មោះនៅក្រសួងមានការកើនឡើងពីជាង 3,000 ទៅដល់ជាង 4,000 ស្ថាប័នក្រៅច្បាប់ស្ដីពីអង្គការសមាគមត្រូវបានអនុម័តបាទមកតាំងមកមានទួលេខការកាលឡើងដូច្នេះអ្នកដែលថាច្បាប់អីគាត់ទៀតលើកឡើងដើម្បីរំលោភនៅអ្វីដែលគាត់គាត់ឃើញនឹងការបោះឆ្នោតប៉ុណ្ណឹងឯងលោកឃីវសុភ័ក្របន្ថែមទៀតថាការបង្ក្រាបលើអ្នកតវ៉ានិងការចាប់ខ្លួនសកម្មជននយោបាយនិងសិទ្ធិមនុស្សគឺជាការអនុវត្តច្បាប់ទៅលើអ្នកប្រព្រឹត្តខុសតែប៉ុណ្ណោះច្បាប់ស្ដីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលត្រូវបានអនុម័តកាលពីឆ្នាំ2015សង្គមស៊ីវិលជាតិនិងអន្តរជាតិយល់ថាមេត្រាមួយចំនួននៃច្បាប់នេះបានរឹតបន្តឹងដល់សេរីភាពរបស់អង្គការសង្គមស៊ីវិលចំណែកច្បាប់ស្ដីពីសហជីពត្រូវបានអនុម័តកាលពីឆ្នាំ2016មេត្រាមួយចំនួននៃច្បាប់នេះត្រូវគេមើលឃើញថាបានរំលោភបំពានលើសិទ្ធិរបស់កម្មករក្នុងការចូលរួមជាមួយសហជីពការតវ៉ានិងការប្រមូលផ្ដុំរបស់ពួកគេជាដើមរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអឹតសធឿន VOA ព្រមនស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់សូមព្រមិត្តរងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានិងនៅក្នុងពិភពលោកតទៅនេះលោកជឹងពុជិនសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកពុជិនអរគុណស្រីណិតនិស្សិតដ៏ច្រើននៅមហាវិទ្យាល័យសហគមន៍ទូទាំងសហរដ្ឋអាមេរិកបានប្រឈមនឹងភាពអត់ឃ្លាននឹងការគ្មានទីកន្លែងរស់នៅនេះយោងតាមការសិក្សាថ្មីមួយដោយសាកលវិទ្យាល័យ Wisconsin Hoblet ការសិក្សាមួយបានរកឃើញថាចំនួននិស្សិត 2/3 មានភាពអត់ឃ្លានចាប់តាំងពីពាក់កណ្ដាលឆ្នាំ2015មកកាលពីថ្ងៃសុក្រម្សិលមិញចក្រភពអង់គ្លេសបានហៅការអះអាងរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំថាទីភ្នាក់ងារចារកម្មអង់គ្លេសបានតាក់ទិននៅក្នុងការលួចថតសម្លេងនៅអគារ Trump Tower ជាការឲ្យគួរអស់សំណោចហើយបាននិយាយទៀតថា
ខ្លួនបានទទួលការធានាអាងពីសេតវិមានថាការចោទប្រកាន់បែបនេះនឹងមិនមានកើតមានឡើងម្ដងទៀតទេភៀសខ្លួនសូម៉ាលី42នាក់បានស្លាប់នៅពេលដែលឧទ្ធម្ភាគចៈបានវាយប្រហារទៅលើទូករបស់ពួកគេនៅផ្ទៃទឹកទល់មុខឆ្នេរសមុទ្រប្រទេសយេម៉ែនកាលពីយប់ថ្ងៃពុធនេះយោងតាមសេចក្តីរាយការណ៍ថ្មីដោយអង្គការ Tison Province អន្តរជាតិ IOM ពួកអ្នកនៅរស់រានមានជីវិតពីការវាយប្រហារនេះបាននិយាយថាជនភៀសខ្លួននោះបានធ្វើដំណើរទៅកាន់ប្រទេសស៊ូដង់ដើម្បីគេចចេញពីប្រទេសយេម៉ែនដែលហែកហួរដោយសារសង្គ្រាមនៅពេលដែលប្រទេសរុស្ស៊ីបានក្លាយជាបញ្ហាដ៏ក្តៅគគុកនៅក្នុងនយោបាយរបស់សហរដ្ឋអាមេរិកអតីតមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិកកំពុងជំរុញឲ្យរដ្ឋាភិបាលថ្មីរបស់លោកប្រធានាធិបតីដូណាល់ត្រាំយកចិត្តទុកដាក់កាន់តែខ្លាំងឡើងដល់ចំនួននៅក្នុងប្រទេសអ៊ុយក្រែនជារៀងរាល់ឆ្នាំសាកលវិទ្យាល័យ Southern California បានធ្វើជាម្ចាស់ផ្ទះរៀបចំសន្និសីទកម្ពុជាសេដ្ឋកិច្ចនិងការអភិវឌ្ឍទ្វីបអាហ្វ្រិកដោយបាននាំពួកគណៈប្រតិភូមកពីទ្វីបអាហ្វ្រិកដើម្បីជួបជាមួយមេដឹកនាំពាណិជ្ជកម្មមន្ត្រីរដ្ឋាភិបាលហើយនិងមន្ត្រីផ្សេងៗទៀតនៅក្នុងសហរដ្ឋអាមេរិកក៏ប៉ុន្តែនៅឆ្នាំនេះសន្និសីទកម្ពុជាអាហ្វ្រិកមិនមានជនជាតិអាហ្វ្រិកទេពួកគេទាំងអស់បានត្រូវគេបដិសេធមិនផ្ដល់ទិដ្ឋាការឲ្យកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25